អ្នកណាមិនស្គាល់អ្នកណាមិនល្បីជាមួយនឹងកាហ្វេ Man Power ប្រើបានទាំងប្រុសទាំងស្រីអ្វីដែលសំខាន់ណាបញ្ហានៅជាមួយដែលគាត់បានយូរហ្នឹងគឺឲ្យអួយហ្មងចឹងអញ្ចឹងប្រើត្រឹមតែមួយកញ្ចប់ដឹងពីប្រសិទ្ធភាពភ្លាមភ្លាមហើយបញ្ហាតម្រងនោមអលីតម្រងនោមគ្រោះតម្រងនោមឈឺសន្លាក់ដៃជើងលើសជាតិស៊ីកលើសជាតិស្ករលើសជាតិខ្លាញ់លើសឈាមហ្នឹងក៏ញ៉ាំបានហើយក៏ជួយព្យាបាលកាន់តែប្រើកាន់តែបំពន់អញ្ចឹងបងប្អូនដែលគាត់មានបញ្ហាទាំងហ្នឹងកុំភ្លេចអាចជ្រើសរើសប្រើជាមួយកាហ្វេ Man Power បានតានាជូនទាំងគុណភាពតានាជូនទាំងតម្លៃបងប្អូនដែលគាត់ចង់បានតែកត់តាមเพจខតតាមលេខ Telegram បានណាអរគុណ